ទៀតគឺវិញ្ញាសាចាបត់ញាក់ដែលកម្មវិធីតម្រូវជូនប្រិមត្តទូរទស្សនិកជនជួបបេក្ខជនចាស់ទី1គឺបេក្ខជនប៊ឺស៊ីនឿអើអូននាងរមនាងរមរមចង់បាំងមាំងគេអើអូននាងរមនាងរមរមចង់បាំងមាំងគេអើហរាទៅប្រេងទូស្នេហាសំណាំងត្រង់អូនប្រវីស្មាហាត់ថាបងបងកាអូននាងរមនាងរមរមចង់បាំងញឹមព្រឹមព្រៃព្រមព្រៀងផងញឹមខ្លួនអូយំនំផងនាំឲ្យបងគុំមែនឹងកាយមួយមួយសំខាន់ផងក៏ត້ອງឆ្វេងផងស្ដាប់ខ្លះតាមទេលេងចង្វាក់ខាងគីអើអូននាងរងនាងរងរងចង្វាក់គីអើអូននាងរងសូមជើញគណៈកម្មការចាំមានយោបល់ច្រៀងសំឡេងអាចទទួលយកបានហើយប៉ុន្តែគឺត្រូវនៅមានកន្លែងលក្ខណៈបច្ចេកទេសទៀតទើបភាពពីរោះនឹងវាមិនបាត់បង់ណាអរគុណចាអរគុណច្រើនចាសូមជើញលោកស្នះបងបន្តពីបងចន្ទានតិចបើមានភ្លឺច្រើនមែនតើសម្រាប់បទនេះជាងសូមស៊ីនឿចាប់អារម្មណ៍នៅកន្លែងហ្នឹងបាទឲ្យពាក្យឲ្យបានច្បាស់បាទខ្ញុំនឹងចាំមើលនៅវគ្គទី3ទៀតបាទអរគុណអរគុណបាទហើយសូមជួបជាមួយនឹងពាក្យគាត់ទៀតចង្វាក់ក៏ត្រូវតែច្បាស់ដែរព្រោះយើងច្រៀងបទញាក់អញ្ចឹងក៏ត្រូវចង្វាក់ច្បាស់ហើយសំខាន់គឺពាក្យហើយកុំជ្រុំតាមកន្លែងពេកចាអរគុណចាអរគុណច្រើនឥឡូវសូមជើញចាបងសិទ្ធិស័កវិញម្ដងអាណោតខ្ពស់ខ្ពស់ហ្នឹងកាលូននាងរមនាងរមរមតលីរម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 អឺហ្នឹងយេតិចនេះជៀងទៅយើងនេះយើងខូចចម្លែងយើងខូចអាស្ទះចម្លែងយើងវាទូយណាស្ដាងដូចក្រដាស់អញ្ចឹងលោកអើយតែពីសរសៃហ្នឹងហ្នឹងហើយដល់យើងខំប្រឹងសកត់មានទៅវាទៅជាអញ្ចឹងទៅបាក់កែណាអរគុណបងអរគុណច្រើនឥឡូវនេះចាដល់ពេលវេលាដែលបន្ទុកយើងចាគណៈកម្មការគាត់បង្ហាញជូននៅក្នុងពេលនេះតែម្ដងបានប្រមាណដែរចាបាន5 6 6 6សូមអរគុណចាអញ្ចឹងសូមបងអូនស៊ីនឿសម្រាប់សម្ចរណាចាអរគុណជាបន្តទៅទៀតនេះសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាជួបបេក្ខនារីគឺបេក្ខនារីណូក្លីណេតI'm not afraid to die.
ឡើយសូមអញ្ជើញចាប្រកាសទូនីតិជូនដល់គណៈកម្មការខ្ញុំអាចជម្រាបបានថាលីណែតបានធ្វើបានល្អជាងបទទី1ច្រើនមែនទែនប៉ុន្តែលីណែតនៅតែមានបញ្ហារឿងសំឡេងយើងនៅតែមានភ្លាវដូចជាបញ្ហាពេលដែលយើងស្រែកអាលុយមែនលុយមែនសង្ហាសង្ហាអត់ទាន់ដល់ទេអញ្ចឹងខ្ញុំត្រូវគិតឡើងហ្នឹងប៉ុន្តែជាទូទៅល្អជាងបទមុនមែនទែនហើយអញ្ចឹងបងសូមឲ្យព្យាយាមទៀតនៅបទក្រោយបាទអរគុណច្រើនបាទអរគុណច្រើនព្យាយាមតទៀតអូនណាចាបងសូមសរសើរហួមស្អាតជាងល្អតែក៏តែដូចយើងនៅពេលខ្លះញ័រភ័យភ័យញ័រញ័រតែល្អល្អជាងបាត់មុនចាអរគុណអូនចាអឺចេះអូនបងមកបាត់នឹងបងស្ដាប់ច្បាស់ជាងគេតើលុយមែនលុយមែនហើយអាពាក្យផ្សេងទៀតស្ដាប់ទៅប្រឡំប្រឡំរហូតបងទាញកាសចូលមកស្ដាប់នៅតែអត់ច្បាស់មិនថាច្បាស់រហូតដល់ឋានៈម៉ាត់ម៉ាត់ដាច់សាច់ទេប៉ុន្តែឲ្យនៅក្នុងនៃថាជាចម្រៀងចាអរគុណចាពាក្យទី2ហ្នឹងស្ដាប់បានមួយឃ្លាទៀតគឺប្រូកាលីតណាព្រោះស្ដាប់បានដល់ចាំវិញនិយាយយោហ្មងប្រូកាលីតខ្ញុំសូមប្រាប់អូនថាពាក្យយើងនិយាយមែនប៉ុន្តែក្នុងនៃជាច្រៀងមែនយើងនិយាយប្រូកាលីតប្រូកាលីតនិយាយយោហ្មងអូខេចាំមើលស្ដាប់បាត់ក្រោយមួយទៀតមើលយ៉ាងម៉េចចាសូមអរគុណច្រើនបងអូនសូមសម្រាប់សិនចោលណាចាសូមជើញគនច្រានឥឡូវនេះយើងបន្តចាជាបន្តទៀតដែលប្រិមត្តទ្រទស្សនិកជននឹងបានជួបនៅបេក្ខជនចាបេក្ខជនមានឈ្មោះថាសឿនសកុណារំចាចាចារំជាមួយស្រីសម័យរំសំអស់ចាបងជើងទៅមុខទៅក្រោយប្រុងគ្នាជាមួយគុំងារសំនេះបន្លងបងចាចាចាជីវារំសំមិនធំសំល្មមបងគុំមើលយូរទៅចង់តាហេត្រកោមិនឃើញដងដងចង់តាហេលើនឹងទ្រមមិនបានទីស្រីបានសោកសោកជ័យម្លឹងម្លឹងព្រលឹងល្អហមេរូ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 ចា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 រូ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 ចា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 បេក្ខជនចាឥឡូវសូមអញ្ជើញចាជួបគណៈកម្មការដែលគាត់ចាមានយោបល់បន្ថែមទៀតតកតងទៅវិញ្ញាសាបាត់ញាក់សូមអញ្ជើញសួស្ដីសាកណាបាទជំរាបសួរពីនេះសាកណាជាងមានមកកន្លែងខ្ញុំបានសរសេរទុកប៉ុន្តែលឿនជាងភ្លេងក៏គួរតែប្រយ័ត្នដែរលឿនជាងភ្លេងអត់ច្រើនទេមិនតិចដូចចង់ចពុកជើងដួលអញ្ចឹងລະបៀបអញ្ចឹងហើយក៏យើងលឿនទៅមានមកកន្លែងចាំស្ដាប់តាមទៅទូម្ដងទៀតហើយថាខ្ញុំនិយាយត្រូវអត់ណាយ៉ាបងជិះទៅល្អមែនទែនបាទអរគុណចាសចិត្តាល្អកាយវិការបានសំលេងច្រៀងទៅព្រោះតែនៅតែហត់តែកំតាស្ដាប់ទៅនៅហត់តែធ្វើបានល្អជាងបាត់មុនចំពោះខ្ញុំចាសអរគុណអរគុណចាសសូមអរគុណច្រើនសូមជើញចាសបងបាត់នឹងដូចជាមិនសូវជាខ្ពស់ណាស់ណាទេបាទអាហ្នឹងចង់និយាយថាយើងអាដេញគេហៅថាមេកានិកហ្នឹងគឺឧបករណ៍របស់សំលេងយើងនេះយើងដូរទៅពីយល់ទេបាទយើងកន្លែងណាងុំយើងថាអាហ្នឹងអាកន្លែងហ្នឹងដែលងុំអាកន្លែងដូចថាមកកង់ដូចថាពីណោតមីទៅណោតឡាមកចន្លោះហ្នឹងបាទបងឯងងុំទៅហ្នឹងបងឯងត្រូវហាត់ទាំងអស់សំឡេងហ្នឹងឲ្យងុំដូចគ្នាអរគុណច្រើនបងចាសសូមជើញថាបន្តទៀតសូមជើញអ្នកនាងចាស់បច្ចារាសំឡេងល្អស្មាល់អត់ភ្លាវភ្លាវដែរតិចតិចមិនថាមិនមែនថាវារលងទាំងអស់ទេវាមានភ្លាវហើយប្រការនេះគឺនាងខ្ញុំជឿជាក់យ៉ាងច្បាស់នៅក្នុងចិត្តថាប្រហែលជាមកពីកាយសម្បទាយើងដែរណាអ្នកចម្រៀងគឺប្រើសួតច្រើនណាស់ប
គុណណាចាអរគុណច្រើនចាអរគុណឥឡូវចាំមើលបន្ទុករបស់យើងវិញម្ដងចាសូមជេងគណៈកម្មការផ្ដល់ជូនប៉ុណ្ណាបន្ទុកបាន5 6 6 5អរគុណចាសសូមអរគុណច្រើនលោកលោកស្រីមីនេះកញ្ញាប្រិមត្តទូរទស្សនិកជនបងប្អូនក៏ត្រូវសម្រាកចាសលោកលោកស្រីមីនេះកញ្ញាកម្មវិធីយើងក៏សូមអនុញ្ញាតពីលោកនេះកញ្ញាសម្រាកមួយផ្លែសិនបន្តិចទៀតយើងជួបគ្នាជាមួយនឹងចាសបេក្ខជននិងបេក្ខនារីបន្តទៀតសំណួរក្នុងសា